ការពារកូនខ្ញុំពីមូសចម្លងគ្រុនឈាមមានការពិបាកមូសនៅតែខំអូហ្វកឃីតថ្មីការពារពួកគេយ៉ាងមានប្រសិទ្ធភាពពេលអ្នកមិននៅក្បែរក្លិនក្រអូបពីតំបន់ត្រូពិកខ្ញុំចូលចិត្តអូហ្វកឃីតសត្វល្អិតចង្រៃមិនហ៊ានមកជិតផលិតផលពី SC Johnson